សួស្តីពុកម៉ែបងប្អូនដែលនិយមតាមដានតម្រុយឆ្នោតវៀតណាមតាមបណ្ដាញសង្គម YouTube បាទស្វាគមន៍សាជាថ្មីម្ដងទៀតបាទមកកាន់ Channel លោកគ្រូ ZENTO បាទពុកម៉ែបងប្អូនថ្ងៃនេះដែរលោកគ្រូក៏មានតម្រុយឆ្នោតវៀតណាមល្អៗចែកជូនឲ្យពុកម៉ែបងប្អូនទស្សនាទៀតហើយគឺថាចម្រាញ់ចម្រាញ់ច្បាស់ច្បាស់ 99% តែម្ដងពុកម៉ែបងប្អូនបាទថ្ងៃនេះដែរគឺថ្ងៃទី 29 ហើយពុកម៉ែបងប្អូនបាទខែ 12 បាទគឺថាថ្ងៃ ចិត្តដាច់ខែពុកម៉ែបងប្អូនបាទចិត្តចូលឆ្នាំថ្មីហើយ cứ tha lấy bị xe tại mà đó phục mai ông ôn bà chấm phố pi lấy bà phố a b c d phục mai ông ôn bà cứ mong bốn sam sam nhị ti nâng mong phần mũi sam sam nhị ti phục mai ông ôn ảnh son sầm nàng ban cướp pel bà cứ tha miền lấy bảy sập phần mũi bảy sập phần buồn mập hay pram hai nâng mập hay phần bảy bà phục mai ông ôn sam pram hai nâng sam phần bảy bà phục mai ông ôn bà cứ tha ao bay lấy bay tung tại mà đó phục mai ông ôn mà miền tung bảy cứ miền pi crop bà cứ bảy phần mũi hai nâng bảy phần buồn tung 20 មាន 2 គ្រាប់ គឺ 25 និង 28 ចំណែក ខ្ទង់ 3 គឺ មាន 2 គ្រាប់ ដូច គ្នា បាទ 35 ហើយ និង 38 បាទ នេះ គឺ សម្រាប់ 2 លេខ ប៉ុស A B C D បាទ ម៉ោង 4:30 នាទី និង ម៉ោង 6:30 នាទី បាទ ពុកម៉ែ បងប្អូន បាទ ឥឡូវ យើង មក មើល 3 លេខ តែ ម្ដង បាទ ប៉ុស A B C D B C D ដដែល បាទ គឺ ម៉ោង 4:30 នាទី និង ម៉ោង 6:30 នាទី ដដែល បាទ គឺ ថា លោក គ្រូ ឲ្យ ពុកម៉ែ បងប្អូន សង សំណាង លេខ 206 គុណ 326 គុណ ហើយ នឹង 608 គុណ បាទ ពុក ម៉ែ បងប្អូន គឺ ថា មាន 3 គ្រាប់ នឹង តែ ម្ដង បាទ មាន 206 គុណ 326 គុណ ហើយ នឹង 608 គុណ បាទ គឺ ថា ពិត ជា ពិសេស តែ ម្ដង ពុក ម៉ែ បងប្អូន បាទ គឺ ថា ល្អ ល្អ មែន តែន បាទ លេខ ថ្ងៃ នេះ ហើយ ចំពោះ ពុក ម៉ែ បងប្អូន ដែល និយម លេង លេខ អូស បាទ ពុក ម៉ែ បងប្អូន បាទ ចំពោះ ពុក ម៉ែ បងប្អូន ដែល និយម លេង លេខ អូស គឺ លោក គ្រូ ពុក ម៉ែ បងប្អូន អូស ខ្ទង់ 8 ខ្ទង់ 20 ហើយ នឹង ខ្ទង់ 3 បាទ គឺ ថា មាន ខ្ទង់ 8 ខ្ទង់ 20 ហើយ នឹង ខ្ទង់ 3 បាទ នេះ គឺ សម្រាប់ ម៉ោង 4:30 នាទី និង ម៉ោង 6:30 នាទី សូម បញ្ជាក់ ថា ចំពោះ លេខ អូ គឺ ពិសេស តែ ម្ដង គឺ ថា ត្រូវ 99% តែ ម្ដង ពុក ម៉ែ បងប្អូន បាទ ហើយ បាទ ពុក ម៉ែ បងប្អូន បាន មើល វីដេអូ នេះ complete ជួយ ចុច comment ហើយ និង ចុច like ចុច subscribe ឲ្យ channel លោក គ្រូ ZENTO ម្នាក់ មួយ មក ដើម្បី ទទួល បាន តម្រុយ ឆ្នោត វៀតណាម ល្អ ល្អ ជា ប្រចាំ ថ្ងៃ តែ ម្ដង បាទ ពុក ម៉ែ បងប្អូន បាទ ຈັ່ງວິດີໂອນີ້ຄືມີແຕ່ປານນັ້ນເດບາດຈູບຄືໃນວິດີໂອຖ້າສໍາລັບថ្ងៃທີ 30 ແຕ່ມດອງບາດຄືສໍາລັບថ្ងៃສະອາດຈຸນປ່ວຍພວກແມງບ້ອງເຮງເຮງກຸບຄືບາດສົມອໍຄົນຈານ